ក់ភ្លាមជាប់ផ្លេតក្រុមចោរឆក់វ័យក្មេងមួយក្រុមត្រូវបានកម្លាំងនគរបាលខណ្ឌដូនពេញធ្វើការក្របួចបានទាំងសមុកតែម្ដងក្រុមការដឹកនាំជំនាញដោយលោករស្នីទូម៉ៅចន្ទថនអធិការរងទទួលផែនយុទ្ធធរលើផែនការសកម្មភាពស្នូលបង្ការបង្ក្រាបទប់ស្កាត់បទល្មើសក្នុងមូលដ្ឋានដែលបានរៀបចំជាប្រព័ន្ធតាមកំណត់ផ្លូវព្រះស៊ីសវ័តផ្លូវនរោត្តមរវងមូលគួចកណុងនៀកបាញ់ទឹកមុខព្រះបរមរាជវាំងដោយបានបញ្ចុះកម្លាំងជំនាញព្រមទាំងឃ្លាំមើលនិងល្បាតត្រួតពិនិត្យបទល្មើសជាប្រចាំជាក់ស្ដែងជាលទ្ធផលនោះនៅរាត្រីម៉ោង21ថ្ងៃទី6ខែមេសាឆ្នាំ2023មានជនសង្ស័យមួយក្រុមគ្នាបុណ្យម៉ូតូ2គ្រឿងបានធ្វើសកម្មភាពឆក់កាបូបពីស្ត្រីជនបរទេសម្នាក់បានសម្រេចនៅចំណុចផ្លូវ13កែងផ្លូវ108ស្ថិតក្នុងសង្កាត់វត្តភ្នំខណ្ឌដូនពេញភ្លាមៗនោះកម្លាំងជំនាញបានឃើញនឹងធ្វើសកម្មភាពប្រដេញចាប់គាត់ខ្លួនបានជនសង្ស័យចំនួន2នាក់ជិះម៉ូតូ1គ្រឿងដែលជាបាក់ពួកបិទគូតទីក្រោយនិងបន្តឃាត់ខ្លួនជនសង្ស័យដៃដល់ចំនួន2នាក់ទៀតនៅថ្ងៃបន្ទាប់ជនសង្ស័យដែលបានឃាត់ខ្លួនទាំង4នាក់នោះទី1ឈ្មោះរ៉ាត់ចម្រុងភេទប្រុសអាយុ17ឆ្នាំជនជាតិខ្មែរមុខរបរជាសិស្សទី2ឈ្មោះសុកចម្រើនអាយុ14ឆ្នាំជនជាតិខ្មែរមុខរបរមិនពិតប្រាកដទី3ឈ្មោះប៉ែនសិហាភេទប្រុសអាយុ15ឆ្នាំជនជាតិខ្មែរនិងម្នាក់ទៀតឈ្មោះតាប្រត់ហៅអាប៉េអាយុ15ឆ្នាំជនជាតិខ្មែរក្នុងការឃាត់ខ្លួននោះក៏បានដកហូតមធ្យោបាយម៉ូតូជិះធ្វើសកម្មភាពចំនួន2គ្រឿងទី1ម៉ូតូម៉ាក Honda Dream C125ពណ៌ខ្មៅស៊េរីឆ្នាំ2021ស្លាកលេខភ្នំពេញ 1CQ7126 ទី2ម៉ូតូម៉ាក Honda Dream C125 ពណ៌ខ្មៅស៊េរីឆ្នាំ2015ស្លាកលេខប្រសិទ្ធអនុ 1D8105 ចំណែកជនក្នុងគ្រួជាស្ត្រីជនជាតិកាមេរូនអាយុ28ឆ្នាំនេះបើតាមនាយផ្នែកព្រមត្តនខណ្ឌដូនពេញលោកផេងចម្រើនបានឲ្យដឹងថាមុនពេលកើតហេតុជនក្នុងគ្រួបានស្ពីកាបូបរួមដំណើរជាមួយប្តីនិងមិត្តភ័ក្តិម្នាក់ទៀតចេញពីក្រុមហ៊ុនរថយន្តដឹកដំណើរនៅខាងជើងផ្សាររត្រីពេលដើរមកដល់ចំណុចកាត់ហេតុក៏ត្រូវជន់សង្ស័យធ្វើសកម្មភាពឆក់បានសម្រេចភ្លាមៗនោះកម្លាំងប៉ូលិសវត្តភ្នំសហការជាមួយកម្លាំងផ្នែកព្រហ្មទណ្ឌនៃខណ្ឌដូនពេញដែលកំពុងឈរជើងនៅក្បែរនោះធ្វើការប្រដេញចាប់បង្ក្រាបបានជន់សង្ស័យបិទគូតចំនួន2នាក់និងម៉ូតូ1គ្រឿងបើតាមលោកផេងចម្រើនបានបន្តឲ្យដឹងទៀតថាបន្ទាប់ពីធ្វើការសាកសួរជន់យកចម្លើយពីជន់សង្ស័យបិទគូតទាំង2នាក់រួចមកកម្លាំងយើងបានធ្វើការឃាត់ខ្លួនបន្ថែមជនសង្ស័យដៃដល់ចំនួន2នាក់ទៀតជាមួយម៉ូតូ1គ្រឿងផងដែរដល់ក្រោយឃាត់ខ្លួនជនសង្ស័យត្រូវបានសមត្ថកិច្ចធ្វើការឃុំខ្លួននិងរក្សាទុកដើម្បីកសាងសំណុំរឿងបញ្ជូនទៅតុលាការចាត់ការទៅតាមផ្លូវច្បាប់